រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិតលើកហានាស៊ីអូនអូនអូនលាភៀនអូនលេងគ្រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិតបងវិតមីអូនអូនអូនលាភៀនអូនលេងគ្រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិតលើកហានាស៊ីអូនអូនអូនលាភៀនអូនលេងគ្រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិត Fuck with me អូននេះវាមើងងាយថាញ់ធ្វើស្អីមិនកោលើអញធ្វើបានគ្រប់យ៉ាងតែពួកឯងអត់កំណើតអញនៅខ្ពស់ជាងឯងឯងកុំអើតឯងកុំអើតជីវិតមានតម្លៃឯងកុំឆោតឯងកុំឆោតកុំចាំមកបាំងអញទៅទៅលេង flow ប៉ុនហើយមករោអញយប់មិននឹងដេកស្ងោអូនហើយខំបែកអូនហើយយំជ្រៅថាកុំលេងពេកទាំងក្បាលឡៃមកដៃឲ្យចូលដេកព្រោះមកដៃឲ្យចាំឲ្យផ្ដំដល់លើខ្មែងអូនអូនអូនលាភៀនអូនលេងគ្រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិតលើកហានាស៊ីអូនអូនអូនលាភៀនអូនលេងគ្រឿងញៀនតាប់លេងកលីស្រីស្រីចង់មិននៅចិនចង់ឲ្យបងណែមណិតបងវិតមីអូន smoking on a crane like you can't friend me hop on a rip on a cd my dog got to go out in the crane ខ្ញុំមិនចេះត្រូវស្មោះត្រង់មិនចេះពុយបាក់បាក់ភ្លើងពួកអត់ស្អប់អញនៅស្វែងគ្មានកន្លែងចោលជីវិតអត់ប្រកបកំចោល wreck sock wreck wine block មកកណោះស្វែងប្រពន្ធណៃជាស្រីចាងអញទេយប់ម៉ោង2អោមអញនៅលើគ្រីអេកំឯងគូណាណាយោអញធ្វើប្រពន្ធណៃនឹងដាច់ថ្ងៃយោនឹងថាស្រីវនឹងថាស្រីវនឹងថាស្រីវយោកំឡុងមកគ្មានថាសូហ្វៀលយោនឹងជាប់ចិត្តដល់មិនរួចឡើយអញនៅជាមួយនឹងកែងនាំគ្នាមកប៉ាទីសត្វទាំងឡាយដែលគេមិនកូនមកញីអូជីវិតមកកែងហើយក៏ពុតទៅបែកឆ្វេងហើយក៏ពុតទៅលេងភ្លេងហើយទៅដេកគង់តែអញនៅភ្នំផ្សែងនៅស្លាយមិនចូលឲ្យចូលធ្វើជាតលេងអាខ្មៃញ៉ៃដេកគន់សាច់ជាថ្មីណាអាយុឲ្យនៅតិចណាប្រយ័ត្នឲ្យយកខ្លៃយងរាងតែប្រមាណកុំថាអញមិនដឹងឯបងបងកូនចៅឬស្រីសុំផងស្រីឲ្យជួយជាមួយនឹងអញក៏ដូចមកកូនអាមុំជ្រឹងបាត់មាត់ហាជិនបាត់ស្ងាំជិងបើមិនបត់ស្គាល់ច្បាំងគុំចូលមកលេងបើមិនបត់ស្គាល់ច្បាំង